កុំស្ដាយនឹងរឿងដែលយើងបានធ្វើល្អជាមួយអ្នកដទៃទោះបីជាគេមិនបានធ្វើល្អជាមួយយើងក៏ដោយព្រោះយើងល្អជាមួយគេមិនបានទាមទារឲ្យគេល្អជាមួយយើងវិញនោះទេវាគ្រាន់តែបញ្ជាក់ថាយើងជាមនុស្សល្អសម្រាប់មនុស្សគ្រប់គ្នា